ខ្លួនឯងពិតជាមនុស្សថោកទាបឲ្យមុខបាននិយាយប្រាប់កូនជារឿយរឿយថាមិនឲ្យកូនឯងយកមនុស្សអ្នកក្រទេហើយនរណាក៏ដោយឲ្យតែមើលងាយទៅកូនមុខឲ្យមុខបញ្ជាឲ្យកូនជារឿយទៅកោតតែមួយទៅវិញកូនឯងជាមនុស្សថោកទាបជាទីបំផុតមែនហ្នឹងធ្វើឲ្យមុខអាបាមុខចាប់ទៅពេលនេះតទៅពុកមិនឲ្យកូនឯងឈានជើងទៅណាបានចែកកាត់លោកពុកហេតុអីកំពុងពុកពៀសម្លេងយ៉ាងនេះកូនមិនអាចមកចោលនាងបានដោយមិនត្រឡប់ទៅវិញទេពុកអើយពុកកណិតដល់កូនផងទៅពុកអត់កូនមិនត្រឡប់ទៅវិញទេកូនមិនត្រឡប់ទៅវិញទេណាមិនបានទេកាត់ដៃសាពុកធ្វើល្បិចទើបកូនឲ្យមកឲ្យលើនេះអើពុកមិនជឿទេតែត្រង់តើពុកចង់ដឹងតាឡៃខ្មៅជាកូនរបស់ពុកនេះតើវាកាត់ទៅឪពុកឬមកក៏កាត់ទៅដាក់ទីឯឡៃនេះកូនបាយជាកាត់ទៅដាក់ទីទៅវិញតើកូនមិនមែនសាកសមជាកូនរបស់ពុកទេមិនមែនហើយបងប្រាពុកអើកូនយល់ថាកូនធ្វើនេះខុសអំពីពាក្យបណ្ដាំរបស់ពុកតែបើកូនជ្រុលមុខទៅហើយគួរតែពុកមេត្តាកូនមិនអាចយល់នៅទីកន្លែងនេះបានទេកូនត្រូវតែមើលត្រឡប់ទៅរកប្រពន្ធហើយនិងកូនរបស់កូនវិញហើយឡៃណាច់រូបយ៉ាងលោកឪពុកនិងស្រីម្នាក់កូនអាចជឿលើចូលមើលណាមិនមែនហើយបងប្រុសគួរណាស់តែបងស្គាល់ណាស់ទៅទី1ខ្ញុំមានគុណទី2ប្រពន្ធកំណត់ចិត្តរបស់ផងតើបងជឿលើយ៉ាងណាទី3អូនស្រីណាស់រួមនៅតែបិញបិញថែរកតាំងពីទូចរហូតដល់ខំតើបងយល់ទេបងកណ្ដាមកជាអ្នកមានគុណជាប្រពន្ធដែលខ្ញុំស្រឡាញ់ស្មោះត្រង់ខាងនោះតើខ្ញុំសម្រេចចិត្តយ៉ាងណាចឹងម៉ាបើសិនជាខ្ញុំយកប្រពន្ធរបស់ខ្ញុំពុករបស់ខ្ញុំពិតជាជឿចាប់ចាក់ជាមិនខានបើសិនជាខ្ញុំយកប្រពន្ធធ្វើតាមលោកឪពុករបស់ខ្ញុំចឹងកូនរបស់ខ្ញុំពិតជាកំលីអត់ទៅពុកតើខ្ញុំសម្រេចចិត្តយ៉ាងណាពុកអើយខ្ញុំយកទាំងពីរពុកមិនបានទេឡៃខ្មៅបើសិនជាកូនទុកចិត្តចុះវាស្រីចឹងដែរនោះឲ្យពុកសម្លាប់ទៅបងឃើញដែរពុកបើសិនជាដូចពាក្យសម្ដីរបស់ពុកនិយាយបើកូនសុខចិត្តធ្វើដំណើរចាក់ចេញទៅវិញពុកសុខចិត្តសម្លាប់ខ្លួនកូនមិនឲ្យអ្នកមានគុណស្លាប់បាត់បង់អាយុជីវិតទេកូនសុំសន្យាជាមួយនឹងពុកថាកូនឈប់វិញត្រឡប់ទៅវិញហើយមែនឡោណាកូនតាមពុកទាំងអស់ឡៃខ្មៅកូនពុកនេះបានជាចង់ជាកូនល្អមែនចាប់ពីពេលនេះតទៅអត់ពីឪពុកទៅនោះគឺមានតែកូនហើយតែបើកូនធ្វើឲ្យឪពុកអត់សង្ឃឹមឪពុកនឹងខ្មាស់គេអស់មួយជីវិតតែកូនណាបាទពុកខ្ញុំអស់កម្លាំងណាស់ខ្ញុំគិតថាចូលទៅសម្រាប់សិនហើយមិនមែនហើយបងទៅសម្រាប់ចាំបងនៅចាំតែណាបងរបស់ឯងទៅរកផ្លែសម្រាប់ទៅណាចាំបងឡៃខ្មៅចាប់ពីពេលនេះតទៅវាបាត់ខោវាឪពុកវាទេឥឡូវរកកន្លែងសម្រាប់បន្តិចសិនអ្នកនាងកញ្ញាបានស្ដាប់ការផ្សាយរបស់ VOV
ូននៅទីនេះព្រមទាំងពួកមកពលៀងទាំងអស់មកនៅក្នុងមកទាំងអស់គ្នាត្រូវតែរៀបរាប់ពីបំផាហើយនៅទីនេះអត់មានស្ថាបនៈបងមនីរ័នប៉ុតម៉ែណាចាប់ព្រះអង្គវិញអូ
មនីរុងចំណែករូបខ្ញុំឈ្មោះហៅថាខ្លែងសងលោកឈ្មោះខ្លែងសងមែនទេមនីរតអូនពេលណាបងឮសូរមានសម្ដីរបស់បងទន់លន់ជាមួយបងយ៉ាងនេះធ្វើឲ្យអារម្មណ៍របស់បងរវើរវាយមិនអាចខុសចេញអំពីទីនេះបានទេបងស្អាតបាទខ្ញុំចាំតែត្រាទូអូអូនាងប្រណីងាអភ័យទោសម្ដងLisa now.
ិរិទ្ធគុណហើយមកនៅឆ្នាំយើងនឹងប្រញាប់ក្បំដំណើរដើម្បីចិត្តរំជារបស់យើងវិញណាតាមតាមអត់ទៀតហើយបងបងតែតែល្អមិនបាត់ទៅទៀត
តែបងខ្លាចខ្លាំងទៅបងខ្លាចខ្លាំងតែមិនដឹងហេតុអីក៏ខ្លាចរបស់អូនហើយនេះក៏ប្រកបដាក់តណែមុននឹងហេតុអីបើស្លាប់ទៅជាតិនេះឲ្យបានច្បាស់ថាអាយមុននឹងអញវាសម្ដីដែលអញនិយាយនេះគឺអញដឹងច្បាស់ថានាងអញជាប្រពន្ធរបស់បងខ្លាចខ្មៅតែតាមបាត់នាងឯងឆងខុសហើយតែខ្លីខំដៅប្រវាអប់នោះមានខោទៀតតែតែម៉េចបាទផងឯងចាំពីនេះហ្នឹងថាបងរបស់អញជាប្តីហើយនឹងជាឪចាំមើលអញហៅបងរបស់អញអោះតាមគេទៅឆោតអញទេបុកទៅប្រកបនេះស្គាល់ណាម៉េចនេះល្អិតនាងឯងចាំមើលណាបាទបងរបស់អញមកមិនទទួលស្គាល់នាងឯងជាកូនទេណាហើយមិនទុកបានណានាងឯងអើខ្លួនទេបងអត់ទៅតាមមកហ្នឹងមកទុកទុកបុកអើអញទៅហៅហើយម៉ាយមិនដឹងហើយកុំចង់អីណាកុំចង់អីណាហើយដឹងតែម៉ែមិនដឹងទីថាសម្ដីរបស់គេមកទៅមកមករយចេញចាស់មិនទៅបងតែម៉ែមិនដឹងរបស់គេចង់ចង់បងខ្ញុំទុកទីໄວធ្វើបាបខ្ញុំមិនទុកទ្រពរបស់គេគឺទេថាតែស្អីគេមិនស្ដាប់ពីហើយមិនសមទាំងខុសនឹងត្រូវផងទីហើយបងម៉ែខ្ញុំអីមិនហើយបង្ហូតទឹកនេះនៅលើផ្ទះអញទេលឺទេអីអីទៅអីអត់ណាស់អត់ណាស់ហត់ទេម៉ៃទៅហត់ទៀតទៅជាងឯងចឹងណាចាំខ្ញុំអញទៅណាមុនទៅជាងឯងទេអត់ស្រីអញមិនចង់ឃើញលោកថាប់ទៀតព្រមតែតែហាមតោះមិនដឹងថាអូនទៅទៅស្គាល់ទៅមកទៀតអត់ស្រីអាយបងហាក់ស្អីទៅពេកតែមិនបាក់តោះនេះខែច្បៃអូរបស់ប្រាបងប្រុសម៉ែអត់ចង់ចង់ទៅតាមណាតើមានការចង់ចង់បងតើរកអត់ទៅទៅណាទៅមុខយ៉ាងម៉េចទេបងខ្លាញ់ខ្លាញ់ទៅមុខបងមានការណាទៅពីពីយ៉ាងណាគេនិយាយថាទៅយ៉ាងម៉េចទេម៉ែបងនេះមានជាប្តីអូយមិនខ្លាញ់ទៅអត់ទៅទៅណាគេចិត្តបងរបស់អញទៅឆ្លងឆ្លងនេះបាយចាំបងអូនអង្គុយស្ដាប់បងសិនកាត់បងមិនស្ដាប់ចិត្តអត់មិនអីទៅបងទៅបងទៅបាយអូនមិនដឹងហើយទៅបាយទៅមិនបាត់បងមិនស្ដីចុះអូនចាំនេះទៅវិញបងនិយាយមកនាងធ្វើដំណើរទៅណាបានជាយុគលហេមហាមនៅក្នុងវិមានរបស់ខ្ញុំយ៉ាងនេះខ្ញុំជាកូនរបស់ខ្ញុំមិនដែលជួបប្រទះទឹកភ្នែកទៅហេមហាមយ៉ាងនេះឡើយខ្ញុំមិនមែនអីទៅបងខ្ញុំជាយ៉ាងនេះទៅវិញអូនមិនចង់ចង់ទីកន្លែងរបស់ខ្ញុំបាត់ឡងអូនអត់ស្គាល់ហេតុអីក៏បងខ្លួនទៀតមួយសឡងមួយទៀតណាខ្ញុំទៅជិះកោសឯរបស់បុកណាកណ្ដឹងបុកខ្លាំងណាស់បងនឹងទៅជិះឯណាបុកបងខ្លាចខ្មៅបែបបងឯងនិយាយក្រោលហេតុហេតុហ្នឹងប៉ះណានាំឆ្លងក្រោលទេបងតែបុកខ្ញុំខ្លាចខ្ញុំណាតែបុកនឹងឯងពីកាប់បែបតែមិនប្រមាថខ្លួនកំពុះជាចំណងចំណងបងបងអូនមិនចៃចូលអត់ចាំត្រង់មិនតិចមកហេតុអីចឹងនិយាយតោះមកចាំពីអត់ចាំបណ្ដាមកមិនចង់ទៅទេណាមិនទៅទេអត់ទៅកំពុះទឹកចឹងនេះអត់ចាំបានទៀតវិញអត់ទៅបងថាខ្លាចឯងខ្លាំងណាស់ប្រហែលជាក៏ជួបទៅទឹកចឹងទៅបាត់មិនអានថាម៉ែណាអត់ទេប្រពន្ធរបស់បងបងស្ដីបងហេតុអីទៅក៏បងខ្ញុំនិយាយ
ាងម្ដងជាពីរដងហើយថានាងច្រឡំទេអីមិនច្រឡំទេទឹកស្បត់ម៉ាក់ម៉ាក់មិនតែប៉ុណ្ណោះទេបងបាត់ទៀតកាយជាមួយអូនបាត់ទៀតទៀតតោទៀតផងហេតុអីទៅបងទៅទៀតស្ដីបាត់អូនបាត់ទៀតទៅវិញបងបងបងកោខ្ញុំគឺខុសសុំបីតែអ្នកទាំងអស់ក៏គេដឹងថាខ្ញុំនេះជាតកូនពុកពួនដែរហេតុអីកំពុងទៀតដូចជានាងនេះមកពលពាកសំដីថាអញជាប្តីទៅវិញបាទបាយវាដើម្បីឲ្យនាងចូលមកវិញឡងលើនេះអញឈប់និយាយទាំងអស់អញគាត់តែបង្ខំចិត្តឲ្យឯងតាំងពីអ្នកធ្វើដំណើរចាក់ចេញទៅអញគ្មានប្រពន្ធហើយនឹងគ្មានកូនអត់ទីបងជាមានទេថាអត់ទៅមកប្រាំងចឹងឲ្យទៅមកគាត់ទៅទៅមកវិញទៅចឹងនេះមកទៅចឹងវិញទៅអញសូមបាត់នាងតាមតោកទៅចុះខ្ញុំមិនជឿថាខ្ញុំរបស់ខ្ញុំទេអីស្រីដែលអើយខ្លាញ់ខ្មៅស្រឡាញ់គឺច្រើនចឹងមិនដឹងមួយណាទេបើពុកអញមិនតន់រៀបកាឲ្យអញចឹងនាងណាក៏មិនទៅប្រវាយអើយអត់ធ្វើដំណើរចាក់ចឹងក្នុងវិមានអញត្រូវថោកទៀតនាងឯងគ្មានទៅស្រាប់ទេលុយមួយកហបណៈពីរកហបណៈអង្គមួយបានលោកអញមានលទ្ធភាពឲ្យបានតែបើកំពុះថោកទៀតយ៉ាងនេះមកចង់តាំងចាប់កាយដែលអ្នកនៅលើនេះគឺមិនបានទេពិតជាមិនបានបែបណាស់បានទៅវិញកូនតែតហើយនឹងកូនរុះនោះទេដូចជាអ្នកខំអ
ឲ្យអញបង្ខំចិត្តខឹងខ្លាំងទៅទៅទៀតចេញចេញទៅលើកចោលអង្គាត់បៃលៀងមួយបាទតែបើនៅជាយាយបីម៉ាត់ទៀតអញតាមសម្លាប់ចោលទាំងអស់ព្រោះអញមិនចូលចិត្តនិយាយច្រើននោះទេកុំថាឡើយយើងនិយាយច្រើនសំបីតែព្រះហើយនឹងទេវតានិយាយច្រើនជាមួយនឹងអញក៏មិនបានដែរពីរបស់ខ្ញុំប្រាប់អញទាំងអស់ពីហាក់ស្ដីគេខ្ញុំទាំងអស់តាមពីខ្ញុំផងទៅបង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 ហាក់បីដូចជាគ្មានវាសនាល្អឡើយណែណែបងប្រាប់ដូច្នេះបងគិតថាតាមសម្រាប់ចោលមែនទុកបើសិនជាទុកគាត់នៅក្នុងជីវិតបងប្រាប់ថាទុកខ្ញុំយ៉ាងខ្លួនបងណាកំណត់ថោកទៀតចង់ទៅវាបងអញធ្វើជាប្តីផងណាខ្ញុំទាំងខំអីសោះបើមានចំបៃបើយើងគ្មានប្រពន្ធធ្វើនេះទេអូមិននឹកស្មានថាប្រេងប្រកាសនៅទីនេះមានតែស្ភាពស្រស់បំព្រងយ៉ាងនេះសោះខ្ញុំធ្វើដំណើរជាយូរថ្ងៃមកនោះមិនដែលជួបប្រទះនៅប្រេងប្រកាសដល់ត្រង់ណាទេព្រោះជួបប្រកាសប្រកាសទាំងឡាយដេញប្រសងអើយអើយប្រេងត្រង់អូខ្ញុំអត់ទៅណាប៉ុណ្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 
ណាមីងតើណាមីងមានរឿងអ្វីទៅខែដីបានយកទឹកមកណាមីងប្រពន្ធកូនយ៉ាងនេះអូនប្រុសឯងកំពុងតែមានទៅតាមការផ្ដំអីរបស់ពីបាត់តាមសម្រាប់ពីណាតាប់អូអាយទេចង់គ្រូមីងបានទេប្អូនជួយមីងចុះណាមីងទៅពីទូចាប់ទៅដល់ស្រះខ្ញុំមិនអាចចាប់ទៅដល់ស្រះទេអូនមិនដឹងទេសុំតោះលោកតើលោកជាណាណាហេតុបណ្ដេញបានជាលោកត្រេកលោឡាពេញព្រៃយ៉ាងនេះអាកូនឆ្លោះមិនជួបមុខខ្លាហើយមិនក៏ងាកចេញទៅខ្លាធម្មតារូបរាងស្រស់សង្ហាស័កសមជាសុភមង្គលមិនតាច់ឯងសរសើរអញក៏ស្រីគេសរសើរអញដែរក៏ប៉ុន្តែសម្ដីរបស់ឯងសាហាវជាងសត្វខ្លាទៅទៀតតែឯងកុំភ្លេចថាកុំយកដៃច្អល់មុខអញបើចាត់អញយកជើងផ្ទះកុំភ្លេចអីអាសត្វខ្លាឯងបានតែព្រោះតែប៉ុណ្ណឹងតាមកម្ពុជាឯងមកជួបយើងនេះបាក់ជាតូចធំហើយវិញសុំទោសអាកូនឆ្លោះឯងកុំភ្លេចឆ្លែងខ្មៅអញនេះជាមិត្តសម្លាញ់របស់ជុំរាជថ្ងៃនេះមិត្តសម្លាញ់របស់អញប្រើឲ្យអញមកបញ្ជូនឯងចុះទៅឋានរស់ហើយប្រផាសនិយមថ្លែងខ្មៅពិតជាខ្លៅគ្មានពោះការស្មានតាមកពិតតើឯងទៅចាប់នារីចាប់ពីអ្នកនោះមែនទេនេះជារឿងរបស់អញចង់អញធ្វើឲ្យគ្មានទើសក្បាលអាណាឡើយឥឡូវនេះអញឲ្យថយចេញថយមិនថយចុះបើយើងមិនថយបើមិនថយងាប់ឯងកុំចូលសពតែកាលអាខ្លែងខ្មៅបើឯងចង់បាននារីទាំងពីរនេះឯងទៅតែឆ្លងកាត់សាក់សពរបស់យើងសិនបានចង់ដាក់សាមើលទេចុះទៅអញស្មានតែអស្ចារ្យណាស់វាមិនខុសពីកូនឈ្នោះដែលវាកំពុងតែស្រែងរកចំណីសោះបែរជាជួបសត្វខ្លាហើយហាក់ដូចដូចជាមិនចេះខ្លាចអាណាមិនសោះហើយចុះចុះទៅដល់ឋានយុវរាជជួយផ្ដាំទៅសម្លាញ់អញផងណាប្រាប់ថាអញជាអ្នកបញ្ជូនឯងទៅគឺអាខ្លែងខ្មៅដូច្នេះកុំឲ្យសម្លាញ់អញចាំមើលផ្លូវមិនឲ្យអញបញ្ជូនឯងទៅយូរចឹងតាមកុំតិចមិញពីអ្នកទៀតមិនក៏មកបាំងផ្លូវយ៉ាងនេះ
តើតើឯងធ្វើដំណើរទៅណាមកណាបានចូលមកព្រំប្រទល់ដីរបស់អញការធ្វើដំណើររបស់អញគឺធ្វើដំណើរពីជើងទៅត្បូងហើយឈ្មោះទៅរកស្រីហើយនឹងកូនម្នាក់បើយកល្អឆាប់ធ្វើដំណើរថយចេញទៅអាមានសម្ដីរបស់ឯងខុសមុខមាត់រូបរាងរបស់ឯងឆ្ងាយណាស់មនុស្សស្មានថាចិត្តកំណត់របស់ឯងនេះម៉ៅសំខាន់យ៉ាងនេះសោះខ្មៅតាំងពីដើមអ្នកណាក៏មិនចេះប្រកាន់អញដែរអញ្ចឹងអញចង់ធ្វើឲ្យក្តៅតាមចិត្តរបស់អញដែលចង់ធ្វើអ្នកណាក៏ដោយឲ្យតែប្រឆាំងជាមួយអញកុំថាមនុស្សជួបព្រះសម្រាប់ព្រះជួបទេវតាសម្រាប់ទេវតាកុំថាម៉ែអញជាអ្នកបង្កើតអញឲ្យអញក៏អញសម្រាប់ចោលឯងគួរតែដឹងហើយចាណាទៅឯងពុកលេចថាទៀតឯងអារបស់ឯងនេះគឺបានបិទជាមួយមនុស្សដទៃតែប៉ុណ្ណោះចោលទៅទៀតមែនអាទៀតទៀតឡើងឡើងទេThank you.
ានឈ្មោះអីដែរតែខ្ញុំមានឈ្មោះហៅថាខ្លែងសងខ្លែងសងបាទអូនជួយថាសឹកសង្គ្រាមជាមួយខ្លែងខ្មែរទៅហេតុអីទៅអូនមិនអាចយកជ័យជំនះលើគេបានទេអស់បានន័យថាខ្ញុំធ្វើសង្គ្រាមជាមួយវាមិនឈ្នះវាមិនទេត្រូវហើយអូនបងតែឥឡូវនេះឲ្យខ្ញុំម្នាក់ធ្វើអ្វីទៅដើម្បីឈ្នះវាបងមិនឲ្យអូនធ្វើអ្វីទេក្រៅពីយើងទៅរួមគ្នានាងតែកំឡុងសាមគ្គីទេតែយើងអាចយកជ័យជំនះទៅលើអាខៃខ្មៅបានណាអូនអត់និយាយចឹងទេបងណាស់ស្រីខ្លាំងបងសូមអរគុណណាស់តែអូនបានជួយសង្គ្រោះនាងជីវិតពីនឹងកូនរបស់ពីនេះជាចំណាយណែអ្នកខាងនេះមានរឿងអីដែរប្រកបជានាងជឿបានជាបងប្រុសម្នាក់នេះបានជួយខ្ញុំព្រោះខ្ញុំនៃរបស់ខ្ញុំតាមសម្រាប់ខ្ញុំថាម៉េចប្តីបងស្រីដែរសម្រាប់បងស្រីមានហើយពីរបស់ខ្ញុំជាអក្រក់ម៉ាក់តែបងស្រីឈ្មោះអីនៅពួកអាចខ្មាំងតែខ្មាំងឈ្មោះក៏ខ្មៅឈាមក៏ខ្មៅសូម្បីតែប្រពន្ធក៏របស់ឯងក៏វាសម្លាប់ដែរចេះតម្រង់អូននោះតែបងស្រីយ៉ាងម៉េចខ្ញុំអាណិតរូបគាត់តាំងពីអ្នកនេះណាតែខ្ញុំចង់ដឹងថាចុះហេតុអីទៅបានជាប្តីគាត់ថាសម្លាប់យ៉ាងនេះទៅវិញបងអូនសួរបងបងធ្វើម៉េចនឹងដឹងទៅលុះត្រាតែអូនសួរដល់អ្នកនេះខាងនេះទៅណាតែបងស្រីឲ្យខ្ញុំសុំទោសខ្ញុំចង់ដឹងណែរឿងរបស់បងហេតុអីបានជាអ្នកប្តីរបស់បងថាសម្លាប់បងយ៉ាងនេះទៅវិញអូនត្រង់ឆ្លើយទៅបងជីវិតរបស់បងវិញឆ្ងាយណាស់តាំងពីដើមឡើយបងខ្លាចមកត្រង់ខ្លួនខ្ញុំណាស់ណាស់ខ្ញុំមិនដែលទៅដល់លោកទុកក្នុងខ្ញុំក៏បានជាការខ្ញុំមិនខ្លាចគាត់ជាបងខ្លួនអ្នកពីរតែខ្ញុំតែក្រីក្រតែអីខ្ញុំបានទៅអួយខ្ញុំមិនតាមរកគាត់គាត់ទៅទៅពុកឈើតែគាត់មិនស្គាល់ខ្ញុំទេតែគេតាមសម្លាប់ពីគេត្រាប់ណីពីរត់ទៅទៅស្គាល់ខ្លួនទុកតែបានជួយជួយឥឡូវនេះខ្ញុំបាក់អង្រឹងអស់ហើយខ្ញុំអាណិតខ្លាំងណាស់តែបងស្រីអ่ะយ៉ាងម៉េចដែរធ្វើយ៉ាងណាយើងនាំគ្នាទៅសម្រាប់វាឲ្យតតែបានទៅបងត្រូវហើយចាំមកគ្នាទៅអើបងបងតបបងស្លាណែម៉ាងមិនមិនបានមកទៀតទៀតអីបងសុំគាត់ទៅរកតែតកូនតាមរកកូនគេចង់ឲ្យមានបានជាកូនប្រពន្ធទីនេះទៅវិញតាកូនអាឡៃតាលេងទីព្រៃនេះសប្បាយខ្លាំងពេកបានជាកូនទៅផ្ទះណាហើយចាំមើលផ្លូវខ្លួនឯងនឹងទូវិញណាកូនណាបានឯងនឹងរត់អូនហើយចុះណាណែនាងខ្ញុំមកនេះកុំពីណាតអ្នកមីងខ្ញុំសូមជម្រាបសួរបាទទៅផ្ទះទៅផ្ទះខ្ញុំនៅនៅសោះមកមិនទៅនាងខ្ញុំគ្នានឹងទៅណាមកណាហើយតាអ្នកមីងខាងនោះប្តីគាត់តាមសម្លាប់ដល់តាមសម្លាប់ទៅខ្ញុំតែមកជួបនៅកន្លែងនេះខ្ញុំក៏ជួយគាត់ដល់ជួយខ្ញុំវាយចាញ់គេដល់វាយចាញ់គេនេះបានបងស្រីនេះជួយខ្ញុំណាអូគួយស្រីខ្ញុំសូមអរគុណហើយតែឯងអង្គតែបានតែជួយតែចង់បិទកោនរបស់ខ្ញុំហើយចាំនាងខាងនោះឲ្យមានតែដីសីនេះធ្វើបាបខ្ញុំឲ្យនឹងកូននេះបាទចាំតែកូននេះគេគាត់របស់ខ្ញុំឯងធ្លាប់ធំខ្លាំងពុកវិញណានាងខាងនោះខ្ញុំមកយ៉ាងនេះមកទៀតហើយអូចាំមិនបងអត់ទេអត់ទេមកហើយបងបងខ្លាចខ្លាំងរកចោះរកឡើងមកជួបទៅអស់ទៀតចាក់ខ្លួនតែតែប៉ុណ្ណាបាត់គប់ណែអាមួយណាក៏បានចូលមក
ឈប់សិនអូនប្រុសអើយអូនសុំសួរក្មួយទៅចុះមើលរឹកវាមុខមាត់នេះមិនមែនអ្នកអត់ក្តីហើយក៏មិនមែនតឡាការសួរអញដែរបិអូនមិនមែនជាតឡាការទេក៏ប៉ុន្តែអូនមើលឃើញក្មួយហ្នឹងទឹកមុខស្អាតបាត់ណាហើយអូនគឺជាក្រហមទៀតតែអ្វីបានជាមានពាក្យសម្ដីគម្រោះគម្រើយតាំងពីទៅវិញធម្មតាទេកំណើតរបស់អញមកចិត្តកំណើតមកចិត្តអើអង្គកុំនិយាយជាមួយមនុស្សចិត្តខ្មៅឈាមខ្មៅនោះមិនអីចុះបើអញខ្មៅអស់ហើយទោះបីសៃខ្មៅក៏អញនៅគិតដែរខ្ញុំគិតមិនប្រោះមិនអីទេឥឡូវនេះអង្គសុំទួមើលតើក្មួយនឹងកូនចៅយ៉ាងណាប្រាប់នៅឈ្មោះពុកម្ដាយហុកដឹកហោបានទេបានក្តីថាចង់ដឹងមែនទែនហើយប្រកបជាចឹងហើយហើយអញចាប់ទុកថាប្រាប់ទៅចុះព្រោះកុំឲ្យពេលងាប់ទៅជុំគ្នាកុំឲ្យស្គាល់កុំឲ្យអត់ស្គាល់ថាអ្នកណាជាអ្នកសម្លាប់ឯងមែនទេប្រកបជាចឹងហើយបានឲ្យរបស់អញចាប់ត្រាអ្នកណាក៏ទទួលស្គាល់ដែរមិនក៏អាកាចឯងមិនភ្លឺយ៉ាងនេះចាប់បានពុកឯងខ្មាំងសុខឯងរបស់សងខ្ញុំឥឡូវចាប់ចាប់ពេលនេះទៅមួយប្រុសអីបើសេចក្តីថាឪពុករបស់ឯងពុះចាត់ការមែនទេមែនមែនសួរគេក៏ដឹងដែរគេដឹងហើយពុកវាគាត់ជាកូនរបស់យើងទៅហើយពុកវាត្រូវសួរគេមិនដល់ទៅទៀតមកហ្នឹងហើយកុំចូលចិត្តបូនកុំកាន់ឪពុកសុំតាមកូនទៅចុះកុំហើយឪពុកក៏សុំហៅកូនថាកូនដែរហ៎អីគេតាមក៏ប៉ុណ្ណឹងកូនជាកូនរបស់ឪពុកអូនថាគាត់ចាំអញចឹងមិនបាទទេសុំកូនស្ដាប់ឪពុកនិយាយសិនកាលពី18ឆ្នាំមុននោះបដាយរបស់កូននេះត្រូវមានដេញពោះទេសនាអាចបានស្ដាប់ផងពេលនោះអាចត្រាមបានដឹកដើមយកវិមានរបស់ពុកមិនតែប៉ុណ្ណោះសោតពុកក៏ធ្វើសង្គ្រាមចាញ់វាពុកក៏រត់ទៅពេលនោះបដាយរបស់កូនបកកាន់កូនយ៉ាងពីមកវាក៏តាមទៅទាន់ហេតុដូចនេះវាបានវាយមុខហើយតែដើមយកកូនមួយទៅចិញ្ចឹមដូចនេះ18ឆ្នាំកន្លងផុតដែលឪពុករងទុក្ខវេទនានឹងកូនហើយចុះរឿងរ៉ាវអត់នេះឪពុកនិយាយប្រាប់កូនប៉ុណ្ណេះគួរណាស់តែកូនយល់ហើយកូនពិចារណាឲ្យបានព្រឹកប្រកបហើយចំណែកលោកខៃសនគឺជាប្អូនរបស់កូនហើយណាកូនណាបានសេចក្តីថាពាក្យសម្ដីទាំងអស់នេះសិតសឹងជាពាក្យពិតទាំងអស់មែនទេប្រកបជាពិតនេះគឺជាបដាយរបស់កូនហាកូនមើលចុះម៉ែមើលទៅពិតជាកាច់ទៅហើយអីណាទេមើលលោកវាទេពិតជាត្រង់ត្រូវណាពុកវាប្រកបជាចឹងហើយជួយមេចឹងច្បាស់ជាគេចិត្តហើយឆ្លងតាមហើយមែនទេប្រកបជាចឹងហើយអូនប្រកបជាចឹងហើយកូនបាទឥឡូវខ្ញុំចាត់ទុកថាខ្ញុំមិនជឿលោកអង្គទាំងពីរទៅចុះតែខ្ញុំចង់ទៅសួរពុកខ្ញុំសិនតើលោកអរញ្ញាដូចទៅទេកូនធ្វើដំណើរទៅទៅសួរទៅចឹងងងគ្នាទៅទាំងអស់គ្នាទៅម្ដងទៅមែនទេកូនបាទបើកាលណាកូននៅតែមិនព្រមជឿឪពុកនឹងម្ដាយទៅហើយនោះឪពុកអនុញ្ញាតឲ្យកូនទៅសួរចិត្តថាសាជាថ្មីម្ដងទៀតដើម្បីឲ្យដឹងថាច្បាស់ជាក់ស្ដែងណាកូនណាបាទបើសិនជាដូចពាក្យសម្ដីរបស់មែចាំខ្ញុំចូលទៅក្នុងពាក្យសួរគុករបស់ខ្ញុំឲ្យបានច្បាស់បើសិនជាគាត់និយាយការពិតប្រាប់ទុកឲ្យរួចបើក៏កក់គុកក៏សម្លាប់ដែរនេះហើយតែចាំមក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 ច
ថ្ងៃសោកខ្ញុំអត់មានតែប្រកាំងមួយស្រីអានេះក៏ចឹងដែរតាមការពិតទៅវាជាបងរបស់ឯងហើយបងរបស់ខ្ញុំប្រកាសជាចឹងហើយគេខ្ញុំឲ្យនឹងមានមន្ត្រីធៀបគ្នានេះថ្ងៃសោកបងទៅយល់ថា18ឆ្នាំខ្ញុំមកបាត់មកសង្រ្គាមចាំងកត្រាពេលនោះពួកវាឆក់យកបងរបស់ឯងទៅមកជ្រែកកំបិតមួយឆ្នាំអូនគុំរុកទុកគ្រាប់ទាជាមួយនឹងកូនលះបង់រឿងនេះហើយមកដឹងពីតាមការពិតទៅគេគឺជាបងរបស់កូនហើយនៅខ្លួនណាតែអានោះវាឆ្លើយហ្នឹងបងតាទីកូនបានហើយអូមនុស្សដែលទៅរស់នៅជាមួយមនុស្សឆ្លើយតែឆ្លើយចឹងបងតាទីកូនបងហើយមិនចឹងទេចឹងបើចឹងតែតាមទៅមើលពីតាមទៅចឹងគ្រាប់ទាទាំងតោះទៅតោះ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 សុំខ្ញុំទៅតាមសម្លាប់មីស្រីថោកទៀតនោះតែមិនឃើញមើលត្រឡប់មកវិញសោះតាមខ្លាចតែតើដល់ទៅទៅយប់មុនដែរតើមិនឯងទៅសម្បត្តិអូនតែមិនគេនិយាយមកណាមកណឹងគេមិនធ្វើដូចកូនថាទេណាចឹងណាបងណាកូននិយាយតែដល់ទៅបងមិនខ្មៅមែនបងមិនដំណើរមកវិញហើយអ្នកបែកញើចោលអ្នកបងឯងទៅដល់ណាគេយកខ្លាំងម្ល៉េះអូនគួយសិនបងសុខពុកតិចសួររឿងអីរឿងអីអូនគុំតដឹងទេបែកវិញបងយ៉ាមិនកូនខ្ញុំសួរពុកទៅមើលសួរមកចោលខ្ញុំកូនប្រការរបស់ពុកអាយកណៅមិនក៏កូនឯងនិយាយដូចនេះទៅវិញបងកូនចង់សួរទៅតើថាកូនជាកូនរបស់ពុកឬមួយក៏យ៉ាងម៉ាអើសិនជាកូនមិនមែនកូនពុកតើកូននរណាមិនមែនឯបងឯងក៏បងនិយាយថាពុកនិយាយថាពិតមិនមែនហើយតែបើគេនិយាយថាខ្ញុំថាពុកមិនមែនជាកូនមានកូនបង្កើតដូចជាខ្ញុំនោះទេតើពិតមែនទេហើយខ្មៅកូនឯងចាញ់បោកគេហើយគឺពុកថាកូនពុករឿងអីកូនឯងជឿគេបាទខ្ញុំជឿពុកម្ដងទៅចុះចាំពួកវាទាំងអស់នោះសិតជាមនុស្សចោលម៉ាស៊ីនទាំងអស់ពួកអស់នឹងសិតតែគេមើលងាយពុកតកោយើងតែកោតែបើសិនជាពុកនិយាយត្រង់ក្រែងប្រសាជឿងនិយាយពាក្យពុកអើយ៉ាងម៉េចបាត់ខ្លួនតាមត្រង់ទៅបានតាមកូនពីកូនរបស់ពុកបង្កើតមួយក៏កូនចិញ្ចឹមផ្លែខ្មៅកូនឯងមិនជាផ្លែបានមិនមែនហើយហើយក៏បងនិយាយដូចនេះបងឯងផ្លែណាស់ណាគេនឹងឲ្យពុកវាប្រកបវិធីហ្នឹងតែតែពីសាយ៉ាងម៉េចចឹងណាកាប៉ុន្តែមិនទាន់ងាប់ទេអូឯងផ្ទះផ្អើលណាស់ណាទេជីវិតរបស់យើងមិនងាយនោះទេឯងកុំសង្ឃឹមអសោះមនុស្សល្អដូចយើងនេះមិនងាយស្លាប់ងាយនោះទេតែថៃពិសោធន៍ឯងនិយាយឲ្យច្បាស់យើងសូមប្រាប់ឯងឲ្យដឹងថាសូមបីស្កាទេវរាជស្ដេចទេវតាអត់ហ៊ានលើមុខយើងចាំផងឥឡូវនេះបើសិនជាឯងមកជុំគ្នាចាំការតាណាថ្ងៃនេះអាចប្រាប់ឯងច្បាស់នេះហើយជាពុករបស់ឯងអញជាត្រង់តែពុកចាប់ទេចាំមិនហើយឯងចង់ធ្វើឯងជុំជុំយកសួរពុកបងជឿហើយដល់ហើយពុកមិននិយាយការផ្ដិតដល់ខ្ញុំទេ
តែឥឡូវនេះស្មាតោចុះមកអាកាសកុំឲ្យអិនទៅឲ្យឯងទាត់ទៅដាក់លើនេះពីកណាអេឯងកុំចង្អុលមកឯងគាត់បាយថ្លើមកសំឡុតខ្លែងខ្មៅបានតែចំពោះមុខនោះដល់ទីដែរគេមិនទទួលស្គាល់ខ្លែងខ្មៅនោះទេឯងមិនបានចាំទេវាសម្ដីតែឯងនិយាយមិនមែននេះវាផ្ទុយស្រឡះពីពាក្យសម្ដីរបស់អញពុកជាអ្នកចិញ្ចឹមអញពុកឯងចិញ្ចឹមអញតាំងពីតូចរហូតដល់ធំចឹងគួរតែអញនឹកគុណឯងហើយតែស្មាតោអាតោបើនិយាយពីជីវិតរបស់ឯងវិញនេះបើអញចាត់ទុកវាមិនខុសពីសត្វស្មោចមួយដែលអញចុកដៃរបស់អញទៅញិចចេះទេសំដីឯងនិយាយនេះប្រសើរណាស់ក៏ប៉ុន្តែអញស្ដាយខ្លួនអញតែអើយតែអញមិនបានសម្លាប់ក្បាលហើយតែឥឡូវឯងចង់ស្អីអញមកពីជីវិតអញវាវែងបានឯងសម្លាប់អញមិនបានឥឡូវនេះកុំនោះមានហេតុប្រមល់មានម្ចាស់អ្នកណាចង្កាក់អ្នកនោះសោះដូច្នេះឯងចង្កាក់ឪពុកអញប្រមាណចឹងឯងសោះមកឯងវិញមកហើយចុះបើឯងមិនសោះបើឯងធ្វើអីបើមិនសោះងាប់ទៅបងខ្លែងខ្មៅធ្វើដំណើរចូលមកហើយបើមិនហ៊ានមិនចង់ទេពិតជាក្លាហានមែនណាមុខមីប្រហែលចឹងឯងអូនមុខម៉ែឯងស្មោះប្រងប្រយ័ត្នជាមួយអាចចាំកោននេះបន្តិចបែរទេគាត់ឯងទេគាត់ឯងប្រយ័ត្នខ្លួនដែរថ្ងៃមុនចាំឯងកោនឯងតែឯងខែទេបាត់ប្រកបមែនថ្ងៃនេះវាខុសពីថ្ងៃស្អែកឆ្នាំនេះក៏វាផ្លាច់ឆ្នាំមុនដែរអញ្ចឹងខ្លែងខ្មៅឯងកាលមុនកាច់កាច់សាហាវចិត្តយំគ្រងតែឥឡូវនេះអញតកង៣ប្រពន្ធអញហើយនៅកូនអញវិញហើយអញលើឆ្នាំនោះខុសទៀតហើយឯងខ្លាចធំណាស់បើមិនធំអត់ហ៊ានមកនិយាយជាមួយឯងទេអញមិនជូនឯងទៅឋានរួមឋានរួមនោះទៅទេតែគេមិនចង់ទៅទេតែបើសិនជាធ្វើដូចជាឯងនេះវាជាឋានសួគ៌របស់អញផ្ទាល់កុំឲ្យទុកយូរទាំងនេះអញសម្លាប់ឯងអាចរាច់ណែចូលតាមលំដាប់បណ្ដោយអាណាងប់មុនឲ្យចូលមកងប់មុនអើអញមិនទុកជីវិតឲ្យទេដល់ឯងចិញ្ចឹមវាទុកទៅឯងនេះអត់ឲ្យវាងប់ទៅជាមួយឯងទេហ៎ហ៎ណាកាច់បាល់ឡើងឡើងមកចូលចូលណាខ្លាំងអ្នក
នជាកូនអ្នកណាដែរបងឯងនិយាយប្រាប់ខ្ញុំមកមើលរឿងមួយតាំងតូនមិនមែនជាកូនបង្កើតរបស់ពុកដូចជាបងខ្លែងខ្មៅដែរបងនិយាយពុកនិយាយប្រាប់កូនមកចិត្តបីកូនចាកូនជាកូនពុកពិតប្រកបហើយកូនអើប្រកបអាពុកពិតប្រកបហ្នឹងអាពុកឲ្យកូនឈាមខ្មៅដូចតែគ្នាហ្នឹងអីមិនបាច់បងអីមិនបាច់ធ្វើបាបអញទេអាចសម្លាប់អញគ្រប់យើងអាចបាញ់ចប់មាត់ឡើយអាចចឹងរៃបងខ្លាញ់មកមើលមកដូចជាមានមែនហ៎សុំបងមិនធ្វើបាបគប់អីទោះបីមនុស្សគាត់ជាមនុស្សអាក្រក់យ៉ាងណាក៏ដោយក៏គាត់ក៏លបបីបាច់តែរសាបងតាំងពីតូចរហូតដល់ធំដែរគាត់ធ្វើទាំងអស់នេះក៏ដើម្បីបងដូច្នេះអត់ខ្ញុំសុំបងបងទៅចុះបានស្ដីថាចំបីក៏ចង់ងត់ដែរបងជួសវាហេបងខ្លាញ់ខ្មៅចាំហើយបងដាច់ចិត្តសម្លាប់អូនក៏សម្លាប់ទៅចុះអូនមិនខ្លាចស្លាប់ទេបងដៃបើកូនទុកវាឬមួយក៏យ៉ាងណាបងនឹងយល់ថាបងអើពុករបស់គេចិត្តអាក្រក់ដូចនេះបងស្រីរបស់គេនេះពូណាស់តែកូនអាណិតវាអង្គកគេទៅចុះបបដាមនុស្សស្រីហើយនឹងកូនវាតែងតាមឪពុកគេហើយបបតែចិត្តគំនិតរបស់នេះបើតាមឪពុកប្រឡងមើលទៅមិនមែនខុសខាយទេសូមកូនវាតាមអនុគ្រោះឲ្យនាងរស់រៀនមានជីវិតទៅចុះបើប៉ុន្តែគេថានេះជាកង្វល់ដែលឯងបានសាងពីលើយើងឥឡូវនេះកង្វល់ដែលឯងបានធ្វើនេះវាតាមមកតាន់នឹងជីវិតឯងហើយនេះគឺឈាមរបស់យើងឈាមវាតែងរត់ចូលឈាមចឹងហើយដូច្នេះអ្វីអ្វីដែលបានធ្វើឯងទទួលទៅចុះមិនអីទេអញងាប់ឡើយមិនឆ្លាយខ្លួនដែរតែអញងាប់ទៅអញតាចកកម្មឯងរហូតបាទអាខ្លាញ់ក្បាលអាចក្រាច់ចកកម្មណាគេចកកម្មឯងចកកម្មណាគេអញចង់ចកកម្មណាគេចកកម្មណាគេអូយកម្មណាគេចកក្បាលអញបែកឲ្យកូនបាទបៃឥឡូវបងទុកឲ្យរួចទៅទៅណាទៅមួយស្រីមួយស្ដាប់បានហើយកូនរបស់មានបានទុកឲ្យក្មួយរស់រៀនមានជីវិតបងប៉ុន្តែគួរណាតែក្មួយចាក់ចេញអំពីទឹកដីនេះឲ្យឆ្ងាយក្មួយទៅរស់នៅណាក៏ទៅចុះណាបងខ្លាញ់ខ្មៅមិននឹងបងដាច់ចិត្តថាដេញអូនចេញពីក្នុងវិមាននេះគុណនៅតែបងនឹកឃើញការពីអតីតកាលតែយើងទុកពីអ្នករស់នៅដោយដោយនោះអតីតកាលស្អីឯងហើយបង្ខំអញលើចាក់ប្រពន្ធអញនេះប្រពន្ធអញនេះជាប្រពន្ធរបស់គេអូនហើយបងខារសាគេដឹងបងចង់ឲ្យអូនទៅមើលមុខនេះវាថាចិត្តអីល្អជាមួយអូនហ្នឹងណានេះមើលទៅនេះខ្ញុំនិយាយដូចណាបងមិនធ្វើបាបណាគ្រាន់តែឲ្យវាមកមើលមុខអូនហើយណាកូនរបស់បងនេះគឺមុខមាត់ដូចបងឬមួយក៏យ៉ាងណាមិនកូនញ៉ែឯងខំខ្មៅម៉ែបាទហើយខ្មៅម៉ែតែស្ដៅកូនបាទមួយស្រីចាំមួយប្រញាប់ចាក់ចេញពីទីកន្លែងនេះទៅចុះណាមួយទៅរកកន្លែងណាដែលសុខសាន្តនោះទៅឲ្យបានល្អអរគុណហើយលោកអង្គតែជាបបកម្មរបស់ខ្មួយទេតែចុះមួយទៅចុះហើយលោកបងបាក់ខ្មួយបានតាមទាំងអស់ឥឡូវនេះកម្មទាំងអស់នេះធ្លាក់មកលើក្មួយបងតែខ្មៅអូននេះបងឯងនេះ
ទៅចុះមួយទៅចុះតែណាបាទលោករឿងរ៉ាវដែលប្រឡងមកទៅកូនជឿពុកហើយកូនជឿហើយណាណាមកលោកឪពុកខ្លែងសោះទៅជាខ្លែងសោះមែនទេបាទលោកនេះគឺជាបោះរបស់ឯងហ่ะបានតែជាណែបោះរបស់គេនឹងប្រកបឯងទៅហ่ะបោះប្រកបជឿទៅហ่ะបោះរបស់ឯងណែតើគេមានឈ្មោះអ្វីដែរទៅខ្លែងខ្មៅអូខ្លែងខ្មៅបងប្រុសខ្ញុំអរខ្លាំងណាស់ពេលណាដែលលឺសូរពីសម្ដីរបស់បងចេះទទួលស្គាល់ក៏ពុកហើយនៅរូបអូនយ៉ាងនេះម៉ែហើយពុកបងជាបងលាក់ទៅដល់កម្រិតណាពុកពុកហើយនៅខ្ញុំណែបានចុះទៅពីដល់បងតាអស់ហើយខ្លែងសូរគុំតែបានជួបពុកបងមកវិញគ្រប់ពេលនាទីទាំងអស់ហើយបងតាខ្ញុំគិតថាគិតថាយ៉ាងម៉េចកណ្ដាលពុកលើសួរថាមានទៅជាម៉េចទាំងកូនហើយប្រពន្ធរបស់កូនប្រពន្ធរបស់កូនមែនទេអូនណាតែខ្លាអូនណានេះគឺជាឪពុកម្ដាយរបស់កូនអស់ហើយកូនស្រីរបស់ហើយហើយទៅជាម៉េចកូនត្រូវជាតាហើយនឹងជ័យរបស់ឯងហើយអូនណាចៅស្រីធំពេញរូបពីរៀងស្អាតតែម្ដងហើយនេះតែចៅរបស់យើងតែខ្ញុំខ្លេចប្រាប់ថាជារឿងអីតាមការពិតទៅនាងខាងត្រូវជាសង្សាររបស់កូនណាអូត្រូវជាណាអើលោកដៃបាយព្រះលោកដៃបាយព្រះអូយលោកដៃបាយព្រះហើយណាបាទកូនគេហ្នឹងណាបងខ្លាចសោះគេចឹងហ៎បាទបងបងគិតថាហើយឯងទាំងពីរនេះនៅជួយថែរក្សាអ្នកមានគុណរបស់យើងទាំងពីរផងចំណែកបងហើយនឹងជាណាមនីគិតថាធ្វើដំណើរទៅឯស្ទូកសតរបស់បងនៅឯព្រះភ្នំវិញហើយណាខ្លាចខ្លាចបងកណាកូនមកជួបជុំនឹងពុកហើយនឹងម៉ែហើយនោះបងអូនហើយពូណាតែកូនរស់នៅជាមួយនៅឪពុកម្ដាយហើយនឹងបងអូនឲ្យជុំគ្នាទៅបានទេបងពុកហើយអង្គើអាក្រក់របស់កូនច្រើនលើកច្រើនសាហើយដូច្នេះកូនទៅនៅកន្លែងមានភាពស្ងៀមស្ងាត់បំផុតដល់បិបាច់ថែរក្សាឪពុកមានវ័យចំណាស់មួយព្រមទាំងណែចិន្តាមលីហើយនឹងកូនមួយទៀតណាពុកណាតើចោះចៅស្រីបូនស្រីប្រទាំងផ្លៃខ្មៅបើកណាកូនមានចិត្តកំណត់ចិត្តទៅហើយនោះឪពុកនិងម្ដាយប្រទាំងប្អូននោះបងមិនអាចអាមបងប្អូនបានដែរដូច្នេះទីកន្លែងណាដែលកូននោះនៅបើសេចក្ដីសុខខ្លួនណាតែកូនញើដំណឹងមកឲ្យឪពុកម្ដាយប្រទាំងប្អូនឲ្យបានទាំងបងណាកូនណាបើអីផ្សេងទៀតគ្នាយ៉ាងម៉េចខ្ញុំគិតថាខ្ញុំរៀបការកូនទាំងពីរហ្នឹងឥឡូវនឹងដឹងបងរៀបចំឲ្យសិនក៏ប៉ុន្តែបងដែររវល់តែជាប់វត្តវិញហើយខ្មៅសិនហើយចុះបើរៀបការសិនក៏រៀបទៅចុះចាំរៀបការហើយចាំខ្ញុំធ្វើដំណើរទៅក៏បានអញ្ចឹងកុំយកណាដែរផ្លៃសកូនបាទពុកមួយសេកណែអស់ខ្ញុំស្គាល់ស្គាល់ឈ្មោះផងមួយដែរទៅខ្ញុំមានឈ្មោះថាឈ្មោះអីកូនស្រីមនីរត់ទេអូកុំភ័យណាកូនណាកុំភ័យហើយចុះផ្លៃខ្មៅបាទពុកបងជាបងរបស់គេដូច្នេះខ្លៃសត្រូវមានប្រពន្ធហើយបងមិនទាន់ទៅណានោះទេបងនៅរៀបចំណាប់អូនឲ្យបានល្អសិនឬទេបាទបាទពុកឥឡូវនេះឡើងទៅផ្ទឹមចងដៃតែម្ដងពុកអើចាំមិនខុសឥឡូវឡើងផ្ទឹមហើយកូនគិតថាសានចងដៃតែម្ដងទៅពុកប្រកបជាចឹងហើយតែចងដៃដៃសកូនបងលោកដៃគូសួនទៅអរគ្នាទៅកូនណាថ្ងៃនេះជាថ្ងៃគៀលល្អណាស់ឪពុកបានរៀបចំកូនទាំងពីរឲ្យជាគូអនាគត
ចាប់ពីពេលនេះតទៅបូននៅរស់នៅថែរក្សាវិមានរបស់យើងឲ្យបានល្អចាបូនណាចាបងចឹងត្រៃខ្លៅបងបូនចាប់ចែកចាប់លេងតែងចង់ដៃបូនឲ្យបូនទៅដល់បូនណាបាទកុំតន់អីកុំចាំតែងចង់ដៃបូនរួចបូនធ្វើដំណើរទៅចុះណាបូនណាបាទអ្នកលេងសែនចង់ដៃបងរបស់ខ្ញុំម្ដងទៅអូនអាចជួបបងប្អូនទៅណាកូនណាចាំឲ្យចាំពីអ្នករស់ស៊ីមានបានកាត់កាល់វាគុំចិត្តទៅកំពុងពុកចៃអពុកក៏សពុកសុខសាន្តមានសេចក្ដីតាមថាបានគុំចិត្តកំពុងនៅនឹងមានកូនរបស់ដែរក្នុងវាតោះថាហើយគុំឲ្យកូនចេះខ្លាចជារៀងរហូតដល់ទៅណាកូនណារឿងខ្លែងសខ្លែងខ្មៅសតវត្សថាចាប់ដោយបរិបូរផលិតកម្មខំវិសិនយើងខ្ញុំសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីអ្នកនាងកញ្ញាទស្សនិកជនទាំងអស់ជាទីមេត្រីហើយសូមប្រសិទ្ធពរជ័យសិរីមង្គលមានដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទស្សនិកជនទាំងអស់សូមឲ្យជួបប្រទះតែនឹងសេចក្តីសុខសុខភាពល្អបរិបូរអាយុយឺនយូរគ្រប់ក្រុមគ្រួសារនិងយល់សុភនិមិត្តព្រះអាទិទេពគ្រប់ទិវារាត្រីសូមអរគុណ